សិលសតស្រស់ស្រាយកាយវាចាខ្ជាប់សមាធិរងាប់ស្ងប់នីវរណាសតិរងរឿងក្នុងកិច្ចរក្សាបញ្ញាភ្លឺថ្លាប្រហាអវិជ្ជាពេលរស់នៅត្រូវការប្រាក់កម្មអាសោចទៅស្រុកខ្មោចត្រូវការបុណ្យមុនបញ្ញខេតនៅជាមនុស្ស ប្រទុះបនបាបមិនឆ្អែតទៅជាប្រែតពោះក្រហែតដើរសូមបនភ្នំកិច្ចកោតនៅពេលដែលអ្នកដតីបោះបង់យើងចោលគឺជាឱកាសដ៏សំខាន់បំផុតសម្រាប់ឲ្យយើងរំលឹកខ្លួនឯងតើយើងមានខ្លួនឯងជាទីពឹងដែរឬទេព្រោះការជួបជុំយ៉ាងម៉េចក៏ដោយ ទីបំផុតយើងត្រូវតែទៅម្នាក់ឯងគាត់ដូច្នេះត្រូវចេះភ្ញាក់ខ្លួនឲ្យទាន់ពេលវេលាគឺមិនមែនជាពេលដែលត្រូវងាក់ងោងងងាក់ឬទន់ខ្សោយខូចចិត្តឈឺចិត្តអ្វីនោះឡើយត្រូវតែរឹងប៉ឹងដឹងទីពឹងពិតប្រាកដហើយអរគុណចំពោះអ្វីៗ ក្របានសេចក្តីថាមិនសម្បូរប្រាក់មិនមែនប្រែថាអ្នកកាត់ទុកទេអ្នកមានគឺសម្បូរធនធានតែក៏មិនមែនប្រែថាអ្នកសម្បូរសុខនោះដែរសុខគឺនៅត្រង់សុខចិត្តឬពេញចិត្តឯណាទេដែលពួកមនុស្សដ៏ច្រើនតែងមើលរំលងហើយតែងគិតឲ្យកើតជាការទាស់ចិត្តអស់ពីមួយរឿង ដល់មួយរឿងទៀតកុំយកសេចក្តីសុខរបស់យើងទៅចងភ្ជាប់នឹងក្រសែភ្នែកឬទស្សនៈនៃអ្នកដតីមកលើយើងនោះឡើយតែត្រូវចងភ្ជាប់នឹងទឹះដៅឲ្យបានមមវិញក៏បីដឹងថាបញ្ញខណ្ឌនេះជាទីធ្លាក់ចុះនៃអ្វីៗជាធម្មតាដូចជាជរាមរណៈ ជំងឺរោគាផ្សេងៗទុក្ខវេទនានិងពួកកិលេសជាដើមដូច្នេះអ្វីៗជាធម្មតារបស់ខណ្ឌនឹងឯងបើសំបីតែមច្ចុរាជក៏ចុះមកកាន់ជីវិតនេះបានសពគ្រាន់តែរឿងរ៉ាវផ្សេងៗមានអ្វីមិនបានការស្ងប់ចិត្តមិនប្រកាន់ទៅជាទិសដៅ